សួស្តីដល់បងប្អូនទាំងអស់គ្នាអ្នកខាងផ្នែកតន្ត្រីនិងម្ចាស់អាជីវកម្មគ្រប់ប្រភេទថ្ងៃនេះនាងខ្ញុំសូមធ្វើការបង្ហាញជូន Digital Wireless Mac Monster Sound ប្រភេទថ្មី3 series ដែលទើបមកដល់តោះយើងមកមើលក្នុងប្រអប់នេះទាំងអស់គ្នាថាមីក្រូហ្វូននេះមានរូបរាងស្រស់ស្អាតនិងអត្ថប្រយោជន៍បែបណាសូមតាមដានទាំងអស់គ្នាចំណុចពិសេសរបស់មីក្រូហ្វូននេះជាប្រភេទ Digital Microphone ឥតខ្សែ UHF ស្រូបសំឡេងបានខ្លាំងព្រលួសសំឡេងដាច់ល្អមានលក្ខណៈស្រទន់ធ្ងន់មិនមានសំឡេងកង់រំខានដែលចាប់បានចម្ងាយពី100ម៉ែត្រទៅ200ម៉ែត្រអាចសរេលេប្រេកង់បានទៅដល់200លេដោយគ្មានការរំខានជាមួយការអាប់ដេតរូបរាងថ្មីគុណភាពសំឡេងកាន់តែពិរោះនិងមានវ៉ាលីមីក្រូហ្វូនស្រួលទុកដាក់បានទៀតផងវាអាចប្រើប្រាស់គ្រប់ប្រភេទអំភ្លីមីកស័រដែលល្អប្រើសម្រាប់អូខេអូកាដងខារ៉ាអូខេសាលប្រជុំនិងកម្មវិធីផ្សេងៗរាល់ការជួលផលិតផល Monster Sound លោកអ្នកនឹងទទួលបានប័ណ្ណធានារយៈពេល1ឆ្នាំទៀតផងដូច្នេះសូមធ្វើការកម្មង់ទិញទាំងអស់គ្នាលោកអ្នកអាចរកជួលបានតាមបណ្ដាចែកចាយរបស់ Monster Sound ឬទំនាក់ទំនងតាមរយៈលេខទូរស័ព្ទខាងលើសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀត